Okay, hello everyone. Okay, especially I would like to say hello to all the students. Okay, so how are you feeling today? Okay, for me, my feeling is good. Okay, because I can see you all, right? So today, the teacher have a grammar point that is very important for all the students who want to learn English. So They tell me that I'm never gonna make it. They want okay, សូមជម្រាបសួរអ្នកទាំងអស់គ្នានិងសូមសួស្តីទៅដល់បងប្អូនជាទីនៅខាងបាទថ្ងៃនេះជួបជាមួយលោកគ្រូទៀតហើយបាទគឺអញ្ចឹងមេរៀនរបស់លោកគ្រូថ្ងៃនេះគឺតាក់ទងទៅនឹងការប្រើប្រាស់វេយ្យាករណ៍មួយណាគឺចំណុចវេយ្យាករណ៍មួយគឺតាក់ទងជាមួយនឹង would like អូខេ would like ដូចអ្នកនរបានឃើញនៅក្នុងslide shot ហើយណាអញ្ចឹង would like អូខេវាចង់ថា would like តើអ្នកនរគ្នាដឹងទេថាតើ would like មានន័យយ៉ាងណាហើយគេប្រើប្រាស់យ៉ាងណាបាទអញ្ចឹងចង់ដឹងសូមយើងមើលទាំងអស់គ្នាណាអូខេអញ្ចឹងដូចយើងបានឃើញនៅលើ slide នេះបាទ would like យើងបកជាធម្មតាយើងបកថាត្រូវការឬក៏ចង់បានណា would like អញ្ចឹងយើងមើល introduction វាបន្តិចតើ would like ហ្នឹងមានន័យថាម៉េច so would like is used to express offer and request អូខេអញ្ចឹងគេថា would like ហ្នឹងគឺត្រូវបានគេប្រើប្រាស់ដើម្បីបង្ហាញណា express ហ្នឹងគឺបង្ហាញ offer ណា offer នេះស្មើនឹងពាក្យ give ណាគឺការផ្ដល់ឲ្យយើងចង់ផ្ដល់អ្វីមួយទៅឲ្យគេបាទហើយនឹង request គឺយើងស្នើសុំណាដាក់សំណើស្នើសុំដើម្បីយើងធ្វើកិច្ចការអ្វីមួយសម្រាប់គេណាបាទអញ្ចឹងពាក្យថា would like ហ្នឹងគឺជាលក្ខណៈ polite សំណួរប្រយោគបែប polite គឺបែបគួរសមណាដែលយើងចង់ផ្ដល់អ្វីទៅឲ្យគេមួយជាលក្ខណៈគួរសមការស្នើសុំអ្វីមួយដែលជាលក្ខណៈគួរសមណាយើងប្រើជាមួយនឹងគេសព្ទមួយគឺ would like បាទលោកគ្រូសូមបញ្ជាក់ពីលើនេះថា would like នេះគឺយើងអាចរៀនបានទាំងអស់គ្នាណាវាមិននិយាយថាគាត់ជាលក្ខណៈ introduction ទេមិនជាជ្រៅពេកទេគឺសម្រាប់អ្នកទើបតែចាប់ផ្ដើមរៀនដំបូងវេយ្យាករណ៍ដំបូងហើយនឹងអ្នកដែលចេះខ្លះហើយណាអញ្ចឹងយើងអាចមើលវីដេអូនេះបានណាបាទมันពិបាកពេកទេគឺងាយសាមញ្ញទេណាបាទឥឡូវសូមយើងមើល for examples បាទអញ្ចឹង example ទាំងអស់នេះគឺតាក់ទងទៅនឹង request គឺលក្ខណៈស្នើសុំគេដើម្បីយើងធ្វើអ្វីមួយសម្រាប់គេណាដោយជា clear គួរសមយើងអាចប្រើឧទាហរណ៍ប្រើ I បាទ I បាទ you we they he she it ទាំងអស់ហ្នឹងគឺប្រើជាមួយនឹង would like ហ្នឹងគឺអត់មាន would ហ្នឹងអត់មានត្រូវការថែមអីទេគឺប្រើបានគ្រប់ប្រធានទាំងអស់ណាអញ្ចឹងយើងមើលឧទាហរណ៍ទី1ចាប់ផ្ដើម I would like a cup of tea okay I would like a cup of tea មានខ្ញុំចង់ណាខ្ញុំចង់បានតែមួយពែងណាតែមួយពែង a cup of tea តែមួយពែងអញ្ចឹងអ្នកនេះយើងលក្ខណៈស្នើសុំគេសុំអ្វីមួយសម្រាប់យើងមានថាយើងអត់មានយើងស្នើសុំគេហើយថាយើងចង់បានរបស់ហ្នឹងមួយគឺយើងចង់បានតែមួយពេកណាយើងប្រើ clear មួយគឺ would like ជាលក្ខណៈ request ទៅកាន់គេដើម្បីគេធ្វើអ្វីមួយសម្រាប់យើងណា he បាទ he for short នេះគឺមកពាក្យ would នេះឯងប៉ុន្តែយើងអានថា he's like a cup of coffee អូខេមានតែគាត់ចង់បានកាហ្វេមួយកែវណាដូចគ្នាទាំងអស់ណាគឺយើងស្នើសុំទៅកាន់គេណាដើម្បីគេផ្ដល់ដើម្បីគេធ្វើអ្វីមួយសម្រាប់យើងណា she's like two bottles of water អូខ
two bottle នេះគឺទឹក2ដបណា a bottle of water គឺទឹកណា two នេះ2អញ្ចឹងគឺទឹក2ដបអញ្ចឹងនាងត្រូវការទឹក2ដប with like a bunch of flowers a bunch of flowers មានថាគឺផ្កាមួយបាច់ណាផ្កាមួយបាច់ a bunch of flower គឺផ្កាមួយបាច់ and they would like 3 boxes of beers បាទអានេះពួកគេត្រូវការគេ3 boxes បាទ3ប្រអប់នៃសាបៀគឺសាបៀ3កេសឬ3ប្រអប់ណា okay you'd like okay a plate of rice you plate a plate of rice បាទ a plate of rice ហ្នឹងគឺមានន័យថាគឺបាយមួយចានណាអញ្ចឹងគឺយើងលក្ខណៈយើងធ្វើ request ទៅកាន់គេដើម្បីគេធ្វើអ្វីមួយសម្រាប់យើងណានឹងតាក់ទងជាមួយនឹង would like អូខេសង្ឃឹមបងប្អូនគ្នាយល់ហើយបងប្អូនគ្នាយល់បាទសូមកុំភ្លេចណាជួយ subscribe ហើយនឹងចុចសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីទៀតណាអូខេបន្តទៀតតទៅនឹង questions បាទ question ជាទូទៅយើងប្រើ would like នៅក្នុង question គឺជាលក្ខណៈសួរគេដើម្បីយើងធ្វើការផ្ដល់អ្វីមួយទៅឲ្យគេណាសួរលក្ខណៈបែបគួរសមហើយទម្រង់សំណួរវាយើងត្រូវយក would ដាក់នៅខាងមុខប្រយោគណានៅពីមុខប្រធានរបស់យើងបាទសូមយើងមើលឧទាហរណ៍ would you like a tube of green tea មកយើងអាចប្រើពាក្យ please ខាងចុងប្រើបានមិនប្រើក៏បានដែរប៉ុណ្ណឹងគឺ clear គឺគួរសមហើយ would you like a tube of green teas បាទ a tube of green teas មានសំដៅទៅលើតែបៃតងមួយកែវមកណាបាទអាកែវជ័រយើងហ្នឹងគេប្រើ a tube of green teas បើចឹងតើអ្នកត្រូវការតែបៃតងមួយកែវទេសួរបែបហ្នឹងណាបាទជាលក្ខណៈគួរសមទៅកាន់គេអញ្ចឹងបើជាលក្ខណៈ offer ទៅឲ្យគេណាគេអញ្ចឹងបើសិនជាគេចង់បានគេត្រូវឆ្លើយណាចម្លើយគឺអាចបើសិនយើងត្រូវការយើងឆ្លើយមែនតែ yes ទេគឺ yes please បាទបើសិនយើងមិនត្រូវការទេក្នុងជាលក្ខណៈគួរសមដូចគេដែរយើងត្រូវឆ្លើយថា no thank you no thank you បាទមានពីរហ្នឹងណាចម្លើយ yes ឬក៏ no ហ្នឹងប៉ុន្តែមិនមែនតែ yes ទេគឺ yes please but no thank you បាទដូចគ្នាដែរយើងអាចប្រើ would ហ្នឹងជាមួយនឹង subject ដទៃទៀតជាមួយប្រធានដទៃទៀតណាទៅលើអ្វីក៏បានដែរដែលយើងចង់សួរលក្ខណៈបែបគួរសមណាយើងមើលឧទាហរណ៍នេះគឺ would he like a slice of pizza would he like a slice of pizza បាទ slice គឺមួយចំណិតឬមួយដុំណានៃ pizza តើគាត់ត្រូវការ pizza មួយដុំទេបើសិនគាត់ត្រូវការថា yes please គាត់អាចឆ្លើយ yes please ឬបើអត់ទេ no thanks no thanks បាទអញ្ចឹងងាយណាមេរៀនវិទ្យាករណ៍ហ្នឹងគឺខ្លីទេមានប៉ុណ្ណឹងទេគូសរុបមកវិញគឺតកតងជាមួយនឹង would like បាទដែលយើងបកថាត្រូវការឬក៏ចង់បានយើងប្រើប្រាស់វាដើម្បីបង្ហាញទៅលើ offer ហើយនឹង request ណាអញ្ចឹងបើបងប្អូនគ្នាមានសំណួរអាចសាកសួរលោកគ្រូបានណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាណា